នៅក្នុងអេពីសូតនេះខ្ញុំនឹងមកឆ្លើយសំណួររបស់អ្នកស្ដាប់ podcast ដែលគាត់បានសួរទាំងនៅលើ YouTube និងនៅលើ TikTok TikTok ខ្ញុំអត់សូវបានចូលទៅមើល comment ទេអញ្ចឹងយូរយូរម្ដងទើបបានធ្វើវីដេអូបែបហ្នឹងសំណួរភាគច្រើននៅក្នុងនេះគឺតាក់ទងជាមួយនឹងរឿងសាមកុកមានតែ 2-3 សំណួរទេដែលជាសំណួរខាងក្រៅអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅកាន់សំណួរទី1តែម្ដងអានេះសំណួរនេះតាក់ទងជាមួយនឹងអេពីសូតដែលខ្ញុំទើបនឹងធ្វើគាត់សួរថាតើអាចមានវិធីទប់ទល់ជាមួយនឹងមនុស្សដែលមានចរិតពុះក្បាលពីរបែបណានៅកន្លែងការងារខ្ញុំអត់ច្បាស់ថាពាក្យថាពុះក្បាលពីររបស់គាត់នឹងសំដៅទៅលើមនុស្សបែបណាទេប៉ុន្តែខ្ញុំគិតថាវាជាមនុស្សដែលម្ដងឈរនៅខាងអ្នកនេះម្ដងទៀតឈរនៅខាងអ្នកនោះបើសិនជានៅកន្លែងធ្វើការនេះគឺជាយោបល់របស់ខ្ញុំយើងមិនគួរទៅរវល់ជាមួយនឹងមនុស្សបែបហ្នឹងទេលើកលែងតែយើងគឺជាថ្នាក់លើរបស់គេឬក៏ជាអ្នកមើលការខុសត្រូវបើសិនជាយើងជាបុគ្គលធម្មតាទេយើងដឹងថាអ្នកណាម្នាក់មានចរិតបែបហ្នឹងហើយយើងគួរតែដកខ្លួនចេញឲ្យឆ្ងាយទៅកុំឲ្យគេចាត់យើងនៅក្នុងក្រុមមនុស្សតែមួយវាគឺជាផ្លូវដើររបស់គេជាជម្រើសរបស់គេក្នុងការមកធ្វើការដោយម្ដងឈរទៅខាងនេះម្ដងឈរទៅខាងនោះអញ្ចឹងបើសិនជាមិនធ្វើឲ្យប៉ះពាល់ជាមួយនឹងកិច្ចការរបស់យើងយើងគួរតែទុកឲ្យថ្នាក់លើជាអ្នកដោះស្រាយល្អជាងតាមយោបល់របស់ខ្ញុំយើងទៅធ្វើការមិនមែនទៅធ្វើសង្គ្រាមទេអញ្ចឹងមិនចាំបាច់រកវិធីទប់ទល់ជាមួយនឹងអ្នកដែលយើងមិនចូលចិត្តទេយើងធ្វើតែការងារយើងទៅបើសិនជាថាបញ្ហាវាជ្រុលខ្លាំងពេកយើងទ្រាំមិនបានទេចាំយើងគិតគូររកកន្លែងការងារថ្មីកុំនៅសុកសុកទៅយកបញ្ហាមកដាក់ខ្លួនបើសិនជាអ្វីដែលគេធ្វើមិនទាន់ប៉ះពាល់មកដល់យើងមិនទាន់ប៉ះពាល់មកដល់កិច្ចការយើងគ្រាន់តែប៉ះពាល់អារម្មណ៍របស់យើងយើងអាចសេរីចេញបាននៅខ្លួនឯងដោយមិនគិតមិនខ្វល់ពីពួកគាត់ទី2គឺជា comment មួយដែលខ្ញុំទទួលបានគឺគាត់ថាគាត់ជាមនុស្សស្រីទេតែចូលចិត្តស្ដាប់ការវិភាគរបស់ខ្ញុំអញ្ចឹងខ្ញុំចង់បន្ថែមតិចដែរបើសិនជាស្រីស្រីដែលចូលមកស្ដាប់ channel របស់ខ្ញុំខ្ញុំសុំឲ្យគិតពីចំណុចមួយគឺវីដេអូទាំងអស់របស់ខ្ញុំហ្នឹងมันបានផ្ដោតទៅលើមនុស្សស្រីទេអញ្ចឹងច្បាស់ជាមានចំណុចខ្លះដែលអាចធ្វើឲ្យអ្នកស្ដាប់ស្រីស្រីហ្នឹងគាត់យល់ច្រឡំឬក៏យល់ទៅប្រើទៅខុសមនុស្សស្រីគួរតែរៀនពីមនុស្សស្រីដូចគ្នាល្អជាងមកស្ដាប់មនុស្សប្រុសដូចជាខ្ញុំនិយាយខ្ញុំអត់យល់ពីតម្រូវការរបស់មនុស្សស្រីទេហើយក៏មិនដឹងថាធ្វើយ៉ាងណាដើម្បីឲ្យពួកគាត់អាចធ្វើអីមួយទៅបានផុសដែរអញ្ចឹងការលើកឡើងរបស់ខ្ញុំវាអាចប៉ះពាល់ទៅដល់អ្វីដែលពួកគាត់ត្រូវធ្វើពិតប្រាកដពីព្រោះខ្ញុំអត់មានបំណងនិយាយដើម្បីមនុស្សស្រីទេខ្ញុំអត់ហាមឃាត់ថាកុំចូលស្ដាប់ទេបើសិនជាអ្នកនរអស់គ្នាមិនមែនជាប្រុសប៉ុន្តែពេលដែលស្ដាប់សូមវែកញែកផងពីព្រោះខ្ញុំនិយាយសម្រាប់តែអ្នកស្ដាប់ជាប្រុសប្រុសទេហើយខ្ញុំជឿថាមនុស្សប្រុសហើយនិងមនុស្សស្រីត្រូវរៀនពីរបៀបរស់នៅរបៀបគិតរបៀបធ្វើកិច្ចការផ្សេងគ្នាមិនអាចប្រុសក៏មិនអាចទៅរៀនពីមនុស្សស្រីហើយធ្វើតាមមនុស្សស្រីទាមទារលទ្ធផលជាមនុស្សប្រុសកើតដែរយើងត្រូវមានវិធីធ្វើខុសៗគ្នាអញ្ចឹងបានជាខ្ញុំនិយាយថាគួរតែទៅស្ដាប់អ្នកបង្កើត content ណាដែលគាត់ធ្វើឡើងដើម្បីមនុស្សស្រីដូចគ្នាហើយមានច្រើនណាស់នៅលើអ៊ីនធឺណិតខ្ញុំឃើញប៉ុន្តែខ្ញុំអត់ដេញទេណាខ្ញុំអត់មានដេញថាមិនឲ្យស្ដាប់ទេចង់ស្ដាប់ក៏ស្ដាប់ចុះប៉ុន្តែវែកញែកផងទី3គឺជា comment មួយដែរថាគាត់ថាគាត់អាណិតឈិនកុងហើយខ្ញុំក៏លើកជាសំណួរមួយមកថាតើឈិនកុងហ្នឹងគួរឲ្យអាណិតដែរទេពីព្រោះសម្រាប់ខ្ញុំខ្ញុំអត់អណិតឈិនកុងទេពីព្រោះខ្លួនគាត់ជាអ្នកសម្រេចចិត្តដោយខ្លួនឯងឈិនកុងមិនមែនជាមនុស្សល្ងងទេហើយក៏មិនមែនជាអ្នកទៅប្រឡូកក្នុងនយោបាយសង្គ្រាមថ្មីថ្មោងដែរ
គ្រប់យ៉ាងទាំងអស់គឺនៅក្នុងកដាប់ដៃរបស់គាត់គាត់អាចជ្រើសរើសខ្លួនឯងប៉ុន្តែគាត់ជ្រើសយកលីពូពីព្រោះគាត់មើលឃើញថាលីពូនេះល្អជាងឆាវឆាវអានេះជាការសម្រេចចិត្តរបស់គាត់ដោយសារតែគាត់មានចិត្តមានះហើយនឹងមានកំហឹងជ្រុលទៅលើអ្វីដែលឆាវឆាវធ្លាប់ធ្វើអញ្ចឹងទើបគាត់មិនព្រមទទួលការបញ្ចុះបញ្ចូលរបស់ឆាវឆាវហើយសុំឲ្យគេសម្លាប់គាត់ទៅអញ្ចឹងបើសិនជាវាជាការសម្រេចចិត្តហើយគេបានផ្ដល់ឱកាសឲ្យគាត់ជឿហើយឈិនកុងអត់មានអីគូឲ្យអណិតទេគ្រួសាររបស់គាត់ក៏ត្រូវបានឆាវឆាវយកទៅមើលថែដែរក្រោយពេលដែលគាត់ស្លាប់បាត់ទៅសំណួរទី4សួរថាបើសិនជាជូកលៀងព្រមប្រថុយធ្វើតាមគំនិតរបស់អ៊ុយយានតើអាចវាយឈ្នះនគរអ៊ុយដែរទេផែនការរបស់អ៊ុយយានដែលចង់លបទៅវាយឆាងអានតាមច្រកវៀងហ្នឹងត្រូវបានឆាវយួយដែលស្ដាប់ឮដំណឹងហ្នឹងហើយសម្រាប់ចិត្តរៀបចំខ្សែការពារនៅឆាងអានឡើងវិញឆាយួយខ្លួនឯងតែងតែមកបោះតបនៅឆាងអានរាល់ពេលដែលមានសង្គ្រាមភៀកខាងជើងជាពិសេសជាមួយជូកលៀងណាអញ្ចឹងខ្ញុំមិនប្រកាសថាអ៊ុយយានអាចវាយចូលឆាងអានបានដោយងាយនោះទេហើយខ្ញុំក៏មិនជឿដែរថានគរអ៊ុយគេមិនអាចទប់ទល់ជាមួយនឹងនគរស៊ូបានបើសិនជាតបអ៊ុយយានទៅដល់មុនម្នាក់ឯងប៉ុន្តែបើសិនជាស៊ូថាវាជាផែនការល្អឬក៏អត់ផែនការរបស់អ៊ុយយានគឺជាផែនការល្អគ្រាន់តែវាប្រថុយខ្លាំងពេកបើសិនវាមិនមែនជាផែនការល្អទេឆាយួយក៏មិនចាប់ផ្ដើមគិតគូរពីការការពារនៅឆាងអានដែរហើយយើងអាចឆ្លងថាបើសិនជាផែនការល្អហើយមិនបានជាជូកលៀងមិនព្រមដោយសារជូកលៀងមិនចង់ប្រថុយសំណួរទី5ចោះបើជូកលៀងឲ្យចាងហ្វៃទៅចាំនៅច្រកហួយ៉ងវិញតើនឹងមានរឿងអីកើតឡើងចាងហ្វៃនិងឆាវឆាវមិនមានអ្វីពាក់ព័ន្ធគ្នាទេគ្មានអ្នកណាជាពាក់គុណអ្នកណាទេអញ្ចឹងលទ្ធផលគឺមានតែ2ទេបើមិនឆាវឆាវត្រូវចាងហ្វៃចាប់ខ្លួនត្រឡប់មកវិញឬក៏ឆាវឆាវសម្លាប់ខ្លួនឯងដើម្បីកុំឲ្យគេចាប់យកទៅធ្វើជាចំណាប់ខ្មាំងគឺមានតែ2នឹងទេអត់មានអីច្រើនទេហើយការដែលឆាវឆាវអាចរត់គេចផុតពីកដាប់ដៃរបស់ចាងហ្វៃខ្ញុំគិតថាទៅមិនរួចទេហើយបើសិនជាប្រយុទ្ធតទល់គ្នាក៏ទៅមិនរួចដែរដោយសារឆាវឆាវពេលហ្នឹងកំពុងតែបាក់ស្បាទៅហើយសំណួរទី6ហេតុអីបានជាជនជាតិចិននៅចំនួនមុនឲ្យតម្លៃទៅលើកំណាប់អ្នកសួរគាត់បានលើកឧទាហរណ៍ពីក្នុងរឿងស៊ូតុងប៉ដែលប្រឡងចូលធ្វើមន្ត្រីដោយពឹងទៅលើការសរសេរអត្ថបទតែមួយអត្ថបទតែមួយហ្នឹងឯងដែលបង្ហាញថាវាជាវិញ្ញាសាពិបាកបើសិនជាមានអត្ថបទច្រើនទៅយើងអាចសរសេរខុសខ្លះត្រូវខ្លះតែអត្ថបទតែមួយហ្នឹងឯងបើសិនជាសរសេរខុសគឺខុសត្រូវគឺត្រូវចំពោះកំណាប់វិញគឺវាបង្ហាញពីការគិតស៊ីជម្រៅជាមួយនឹងការយល់ដឹងពីវប្បធម៌ខ្លួនឯងនៅពេលដែលសរសេរចេញមកកំណាប់ខុសពីអត្ថបទពាក្យរាយអញ្ចឹងអ្នកដែលអាចតែងចេញបានហើយតែងបានពីរោះតែងតែមានការគិតល្អជាងនិងទទួលបានការរៀនសូត្រខ្ពស់ខ្ញុំធ្លាប់ធ្វើអេពីសូត1តាក់ទងជាមួយនឹងតួនាទីរបស់កំណាប់នៅក្នុងរាជវាំងរបស់ចិនដែលនិយាយអំពីឆាវភីហើយនឹងកូនរបស់គាត់ឆាយួយហ្នឹងអញ្ចឹងអាច search មើលទៅនៅក្នុង channel របស់ខ្ញុំនឹងឃើញហើយដែលនិយាយថាហេតុអីបានជាអ្នកប្រាជ្ញត្រូវតែរៀនតែងកំណាប់សំណួរទី7តើការស្លាប់របស់សុនឆាអាចតាក់ទងជាមួយនឹងចៅអ៊ីដែរទេមិនអាចទេព្រោះចៅអ៊ីហើយនឹងសុនឆារាប់អានគ្នាដោយស្មោះត្រង់តាំងតែពីក្មេងមកសុនឆានឹងចៅអ៊ីថែមទាំងចូលដណ្ដឹងកូនស្រីនៅក្នុងគ្រួសារតែមួយទៀតផងអីដូចជាអ្នកដែលគេរាប់អានគ្នាជាជ្រៅគេទៅទិញកអាវស្លៀកពាក់អីដូចគ្នាប្រើរបស់ដូចគ្នាទិញឡានដូចគ្នាអញ្ចឹងវាដូចគ្នាកន្លែងហ្នឹងចៅអ៊ីអត់មានចិត្តច្នែនជាមួយនឹងសុនឆកទេពីព្រោះគាត់មើលឃើញសុនឆកគឺជាបងប្អូនរបស់គាត់
ចៅអ៊ីជាក្មេងកព្រាហើយត្រូវបានម្ដាយរបស់សុនឆឹកនោះចាត់ទុកដូចជាកូនមួយអញ្ចឹងបើសិនជាអត់មានសុនឆឹកចៅអ៊ីក៏មិនអាចក្លាយជាមេតបល្បីឈ្មោះទាំងដែលខ្លួនគាត់នៅមានអាយុក្មេងអញ្ចឹងដែរសុនឆឹកគឺជាអ្នកផ្ដល់ឱកាសឲ្យគាត់ជាអ្នកតែងតាំងគាត់ការសង្ស័យទៅលើចៅអ៊ីដោយលើកហេតុផលថាចៅអ៊ីជាមនុស្សដែលចំណែនគឺមិនត្រឹមត្រូវទេឥឡូវយើងថាចៅអ៊ីចំណែនក៏បានដែរប៉ុន្តែគាត់មិនចំណែនគ្នាឯងទេគាត់ចំណែនសត្រូវរបស់គាត់ទី8គឺជា comment មួយដែលគាត់និយាយថាការចែកនគរចេញជា3បណ្ដាលមកពីវ៉ាងអ៊ីងមិនព្រមឲ្យលីជីហើយនឹងគូស៊ឺចោះចាញ់ចូលទៅក្នុងរាជវាំងមិនមែនទេត្រង់ហ្នឹងគឺកើតក្រោយទេមូលហេតុពិតប្រាកដនៃការបែងចែកទឹកដីហ្នឹងគឺដោយសារតែតុងជួដណ្ដើមអំណាចរបស់ស្ដេចទើបធ្វើឲ្យស្ដេចក្រាញ់ផ្សេងទៀតមើលឃើញថារាជវង្សហានចប់ហើយក៏សម្រេចចិត្តដកខ្លួនចេញពីការគ្រប់គ្រងលែងខ្វល់ពីស្ដេចទៀតមកច្បាំងគ្នាយកទឹកដីដណ្ដើមបង្កើតអំណាចរៀងខ្លួនតុងជួគឺជាអ្នកបំផ្លាញនគរវ៉ាងអ៊ីងគឺជាអ្នកព្យាយាមពង្រឹងរាជការឡើងវិញដើម្បីអាចហៅពួកស្ដេចក្រាញ់ទាំងអស់ហ្នឹងឲ្យចូលមកជួយគ្រប់គ្រងស្ដេចវិញដោយសារតែគាត់ចង់ពង្រឹងរាជការហ្នឹងឯងទើបគាត់មិនអាចទទួលយកកូនចៅរបស់តុងជួពីមុនលីជៀកនិងគូស៊ឺមិនមែនជាមេតបធម្មតាទេគឺជាមេតបជំនិតរបស់តុងជួជាមនុស្សប្រភេទតែមួយជាមួយតុងជួឥឡូវយើងគិតថាបើសិនជាឲ្យពីរអ្នកនឹងចោះចូលតើពីរអ្នកនឹងចោះចូលឲ្យអត់បកររឿងជាមួយនឹងវ៉ាងអ៊ីងតទៅទៀតទេឬក៏យ៉ាងម៉េចយើងគិតថាពីរអ្នកនឹងស្មោះជាមួយនឹងស្ដេចហានីអញ្ចឹងវ៉ាងអ៊ីងមិនព្រមទទួលពីរអ្នកនឹងគឺមានហេតុផលរបស់គាត់គ្រាន់តែវិធីសាស្ត្រដែលគាត់បដិសេធហ្នឹងធ្វើឲ្យលីជៀកនិងគូស៊ឺខឹងហើយវាយបកមកវិញសំណួរទី9តើឪពុករបស់ឆាវឆាវឆាវសុងហ្នឹងត្រូវថៅឈៀនសម្លាប់មែនឬក៏អត់ត្រង់កន្លែងនេះគឺមិនមែនទេគឺកូនចៅរបស់ថៅឈៀនទេឈ្មោះថាចាងខៃដែលសម្លាប់គ្រួសារឆាវឆាវព្រោះតែឃើញទ្រព្យសម្បត្តិដែលគេដឹកជញ្ជូនហ្នឹងនៅតាមផ្លូវប៉ុន្តែនៅមានឯកសារមួយដែលមិនសូវច្បាស់លាស់ទេគេថាថៅឈៀនគឺជាអ្នកចាត់ឲ្យមេតបសម្ងាត់របស់គាត់មិនមែនចាងខៃនឹងទេអ្នកផ្សេងទៀតឲ្យមកសម្លាប់គ្រួសាររបស់ឆាវឆាវហើយនៅពេលដែលមកដល់ឪពុករបស់ឆាវឆាវនឹងយល់ថាគឺជាកូនចៅរបស់កូនគាត់ដែលបញ្ជូនមកដើម្បីនាំគាត់ទៅជួបក៏ប៉ុន្តែដល់ពេលដែលគាត់ចេញមកគឺជាអ្នកផ្សេងហើយគេក៏សម្លាប់គ្រួសារឆាវឆាវទៅតែទោះជាយ៉ាងណាក៏ដោយវានៅតែពាក់ព័ន្ធជាមួយនឹងថៅឈៀនដដែលទី10គឺតាក់ទងជាមួយនឹងរឿងជាញប្រាជ្ញដែលខ្ញុំសរសេរជាប្រឡោមលោកបន្តពីរឿងធនជ័យគាត់ថារឿងជាញប្រាជ្ញហ្នឹងចេញយូរពេកអញ្ចឹងគាត់ភ្លេចសាច់រឿងអស់ហើយខ្ញុំយល់ស្របដែរមកថាសម្បីតែខ្ញុំហ្នឹងក៏ចង់ភ្លេចសាច់រឿងដែរតែពេលដែលចេញយូរពេកអញ្ចឹងខ្ញុំនឹងព្យាយាមចេញក្នុងរយៈពេល2ឬក៏3ថ្ងៃឲ្យបានមកវគ្គវិញដើម្បីកុំឲ្យអ្នកដែលគាត់តាមដានសាច់រឿងហ្នឹងដាច់ភាពសំណួរទី11តើសាមកខជាអ្នកណានៅក្នុងរឿងសាមកខ2010យើងឮគុនស៊ីងដែលជាកូនរបស់គុនអ៊ីហ្នឹងនិយាយប្រាប់លាវប៉ៃក្នុងសង្គ្រាមនៅតុងអ៊ូថាសាមកខគឺជាអ្នកបាញ់ឆឹងភូឲ្យស្លាប់អញ្ចឹងតើសាមកខនេះមកពីណាប្រវត្តិរបស់គាត់គឺមិនសូវមានច្រើនទេគាត់គឺជាមេកុលសម្ព័ន្ធម្នាក់នៅក្នុងស្រុកអ៊ូលីងពេលដែលលាវប៉ៃលើកតបទៅវាយតុងអ៊ូដើម្បីសងសឹកហ្នឹងបានចាត់មកលៀងឲ្យទៅធ្វើជាបេសកជនដើម្បីជួបជាមួយនឹងសាមខៈនិងមេកោសម្ព័ន្ធផ្សេងទៀតក្នុងគោលបំណងសូកប៉ាន់ពួកគេជាមាសប្រាក់និងតំណែងដើម្បីទទួលបានជំនួយកងទ័ពពីអ្នកទាំងអស់ហ្នឹងមកបន្ថែមដើម្បីប្រឆាំងនឹងទ័ពសុនឈៀន
សាមខៈយល់ព្រមចោះចូលជាមួយនឹងលាវប៉ៃហើយក៏បានលើកទ័ពមកជួយចេញច្បាំងក៏ប៉ុន្តែគាត់ត្រូវគេសម្លាប់ច្បាំងស្លាប់មិនមែនត្រូវគេសម្លាប់ទេគាត់ច្បាំងស្លាប់ក្នុងឆ្នាំ222គាត់ចោះចូលនៅឆ្នាំ221នៅពេលដែលលូស៊ីងលើកទ័ពវាយបកទៅលើលាវប៉ៃហ្នឹងសាមខៈស្លាប់នៅក្នុងសង្គ្រាមហ្នឹងនៅក្នុងប្រឡោមលោកគេបានពណ៌នាថាសាមខៈក៏មានមុខពណ៌ក្រហមដូចជាគេព្រុសឈាមដាក់ដែរចឹងស្រៀងគ្នាជាមួយនឹងគុនអ៊ីហើយនៅក្នុងប្រឡោមលោកនេះសាមខៈគឺជាអ្នកសម្លាប់កានីងដែលចូលប្រយុទ្ធទាំងមានជំងឺសាមខៈបាញ់ព្រួញចំក្បាលរបស់កានីងហើយបំរុងនឹងគេចខ្លួនទៅហើយប៉ុន្តែត្រូវចៅថៃដេញតាមតាន់ក៏កាប់ស្លាប់នៅក្នុងសង្គ្រាមហ្នឹងទៅតែនៅក្នុងវត្តសាគេមិនបានបញ្ជាក់ទេថាអ្នកណាគេជាអ្នកសម្លាប់សាមខៈសំណួរទី12សេះរបស់លីពូសេះរបស់លាវប៉ៃនិងសេះរបស់ឆាឆាវតើមួយណាខ្លាំងជាងចម្លើយគឺវាងាយទេគឺសេះសំសាយក្រហមរបស់លីពូហ្នឹងហើយគឺជាសេះដែលល្បីឈ្មោះក្នុងការរត់បានលឿននិងរត់បានឆ្ងាយក្នុងមួយថ្ងៃសេះសំសាយក្រហមមិនមែនល្បីដោយសារតែលីពូជិះវាទេវាគឺជាសេះរបស់តុងជួរកាលពីមុនជាសេះដែលតុងជួរចាត់ទុកថាជាសេះតឹបទៀតផងហើយគាត់យកសេះនេះឲ្យលីពូដើម្បីទិញក្បាលលីពូទៅបម្រើគាត់អញ្ចឹងសម្រាប់តុងជួរវាជាការលះបង់ធំមួយដែរចំណែកសេះរបស់លាវប៉ៃនិងសេះរបស់ឆាឆាវល្បីឈ្មោះព្រោះតែអ្នកជិះវាគឺជាស្ដេចក្រាញ់ជាមនុស្សល្បីឈ្មោះក្នុងចំនួនហ្នឹងតាមប្រសេះហ្នឹងគឺជាសេះធម្មតាទេសេះរបស់លាវប៉ៃនេះអាចល្បីឈ្មោះមួយទៀតដោយសារតែស៊ីស៊ូប្រើវាធ្វើជាល្បិចដើម្បីសាកល្បងអត្តចរិតរបស់លាវប៉ៃនៅក្នុងរឿងទី13គឺជាខមមិនមួយនៅក្នុង TikTokគាត់និយាយថាសិង្ហអ៊ីល្អជាងគូជាពីព្រោះគាត់ស្មោះត្រង់ជាមួយនឹងរាជវង្សហានខ្ញុំឯកភាពកន្លែងដែរសិង្ហអ៊ីគឺជាមនុស្សល្អជាងគូជាប៉ុន្តែចិត្តស្មោះនឹងរាជវង្សហានមិនមែនជាចំណុចដែលយើងអាចបង្ហាញថាគាត់ជាមនុស្សល្អទេអ្នកដែលក្បត់ជាមួយនឹងរាជវង្សហានក៏មិនបង្ហាញថាពួកគេជាមនុស្សមិនល្អដែររាជវង្សហាននៅពេលហ្នឹងគឺចោះខ្សោយខ្លាំងពេកហើយស្ដេចហានខ្លួនឯងមិនអាចជួយប្រជារាស្ត្របានអ្នកដែលអស់សង្ឃឹមជាមួយនឹងរាជវង្សហានរួមគ្នារកវិធីដើម្បីដោះស្រាយបញ្ហាហើយពួកគេមើលឃើញថារាជវង្សហាននឹងហើយដែលជាបញ្ហារាជវង្សដែលមានអាយុកាលយូរឆ្នាំពេកវាតែងតែទ្រុឌទ្រោមចឹងហើយអញ្ចឹងមនុស្សល្អច្រើនណាស់ដែលគេទៅបម្រើតកោឆៅក្នុងគោលម្ដងអាចមានសន្តិភាពហើយមនុស្សល្អជាច្រើនទៀតទៅបម្រើតកោសុនដោយសារតែគេមើលឃើញថាសុនឈៀនអាចឡើងធ្វើជាស្ដេចល្អបានសិង្ហអ៊ីល្អជាងគូជាពីព្រោះគាត់ចេះបារម្ភពីអ្នកដទៃជាងគូជាគូជាធ្វើការមិនខ្វល់ពីអ្នកណាទេមិនថាគាត់និយាយទៅគេខឹងឬក៏យ៉ាងម៉េចទេគាត់អត់ខ្វល់ទេហើយបើសិនជាគាត់មើលឃើញថាអ្វីដែលគាត់ចង់ធ្វើនឹងជារឿងត្រឹមត្រូវទៀតគាត់កាន់តែលែងខ្វល់ពីអ្នកដទៃទី14គឺជាការខមមិនមួយដែលប្រៀបធៀបជូកលៀងហើយនឹងផាងថងគាត់សរសេរថានាគហើយនឹងមយូរ៉ាគឺខ្លាំងដូចគ្នាអញ្ចឹងជូកលៀងហើយនឹងផាងថងប្រកាសជាខ្លាំងដូចគ្នាដែរយើងមិនអាចយករហស្សនាមទៅធ្វើការប្រៀបធៀបមនុស្សបានទេលើខ្ញុំឧទាហរណ៍ជីតារបស់ស៊ីងអ៊ីមានកូន8នាក់ដែលទទួលបានរហស្សនាមថាជានាគទាំង8របស់គ្រួសារស៊ីងអញ្ចឹងតើយើងអាចយកអ្នកទាំង8ហ្នឹងទៅប្រៀបធៀបជាមួយនឹងផាងថងឬក៏ជូកលៀងបានឬក៏អត់ចំណាយគឺមិនបានទេវាគ្រាន់តែជារហស្សនាមរហស្សនាមមិនបានបង្ហាញពីប្រាជ្ញាឬក៏សមត្ថភាពអ្វីទេហើយបើសិនជានិយាយឲ្យត្រង់ហ្មងរហស្សនាមគឺជាអំណួតរបស់មនុស្សបើសិនជារហស្សនាមហ្នឹងគាត់ដាក់ដោយខ្លួនឯងទៀតកាន់តែបង្ហាញច្បាស់ពីអំណួតរបស់គាត់ហើយបើសិនជាយើងជឿថារហស្សនាមអាចបង្ហាញពីសមត្ថភាពមនុស្សបានអញ្ចឹងអ្វីដែលចាងវ្វៃហើយនឹងគួនអ៊ីធ្លាប់ចោតប្រកាន់ទៅលើជូកលៀងថាជូកលៀងហ្នឹងមានចិត្តចង់ធ្វើស្ដេច
ទៅហៅខ្លួនឯងថាជានាគអញ្ចឹងពាក្យហ្នឹងคล้ายទៅជាការពិតបានហើយនៅពេលដែលយើងប្រៀបធៀបថាតួអង្គមួយណាខ្លាំងជាងឬក៏ឆ្លាតជាងយើងមិនយកឈ្មោះឬក៏រហស្សនាមរបស់ពួកគាត់មកប្រៀបធៀបទេយើងមើលទៅលើសកម្មភាពរបស់គាត់ការសម្រេចចិត្តលទ្ធផលនិងអ្វីដែលអ្នកដតីដែលអ្នកដែលធ្លាប់ធ្វើការជាមួយគាត់ហ្នឹងលើកឡើងពីតួអង្គមួយហ្នឹងដើម្បីប្រៀបធៀបអានេះគឺជាការប្រៀបធៀបទោះបីជាម្នាក់រស់បានយូរម្នាក់ទៀតឆាប់ស្លាប់ក៏យើងអាចប្រៀបធៀបដឹងដែរថាអ្នកណាគេខ្លាំងជាងឬក៏អ្នកណាគេដែលមានស្នាដៃល្អជាងទី15គឺជា comment មួយទៀតតកតងនឹងជូកលៀងដែរគាត់ថាបើសិនជាអត់មានជូកលៀងទេសង្គ្រាមចប់យូរណាស់មកហើយខ្ញុំមិនគិតអញ្ចឹងទេពីព្រោះក្រៅពីជូកលៀងយើងនៅមានមនុស្សប្រកែប្រកែផ្សេងទៀតដូចជាចៅអ៊ីលូស៊ូលូស៊ីងហ៊ូងឈៀននិងហ្វាចឹងអ្នកទាំងអស់នេះសុទ្ធតែជាមនុស្សដែលអាចទប់ទល់ជាមួយនឹងទីប្រឹក្សារបស់ឆាឆាវបានចៅអ៊ីច្បាំងឈ្នះឆាឆាវនៅក្នុងសង្គ្រាមជើងទី2អានេះនៅក្នុងប្រឡំលោកយើងអាចថាជូកលៀងឈ្នះជួយតែនៅក្នុងវត្តសាសគឺចៅអ៊ីជាមួយនឹងហួងកាយច្បាំងឈ្នះឆាឆាវលូស៊ូនិងលូស៊ីងសុទ្ធតែជាមនុស្សឆ្លាតមានសមត្ថភាពមិនក្រោមចៅអ៊ីពេកទេអញ្ចឹងបើសិនជាមានសង្គ្រាមពីរអ្នកនេះនៅតែអាចទប់ទល់ជាមួយកងទ័ពឆាឆាវបានហ្វាចឹងគឺជាទីប្រឹក្សាដែលធ្លាប់ជួយលាវប៉ៃយកបានស៊ីឈួនហើយជួយគ្រប់គ្រងស៊ីឈួនឡើងវិញហើយសំបីតែជូកលៀងក៏មិនហ៊ានលូកដៃក្នុងរឿងរបស់ហ្វាចឹងដែរអញ្ចឹងយើងបង្ហាញថាហ្វាចឹងក៏មិនធម្មតាដែរគ្រាន់តែគាត់អាយុខ្លីហូងឈៀនហូងកងហឹងហ្នឹងនៅជាមនុស្សម្នាក់ទៀតដែលលាវប៉ៃយកបានហើយបើសិនជាអត់មានជូកលៀងទេហូងឈៀនក៏មិនមែនជាមនុស្សល្ងងដែរគាត់គឺជាអ្នកជួយលាវប៉ៃយកបានហានចុងទីប្រឹក្សានិងមេតបធំទាំងអស់នេះมันអាចធ្វើឲ្យសង្គ្រាមចប់បានលឿនពេកទេបើសិនជាអត់មានជូកលៀងអ្នកដែលចប់គឺលាវប៉ៃហើយនឹងបងប្អូនគាត់សង្គ្រាមនៅក្នុងប្រទេសចិននៅតែបន្តទៅមុខទៀតដែរគ្រួសារសុនមិនចោះចាញ់ទឹកដីមិនអាចរួបរួមហើយយើងឃើញហើយបន្ទាប់ពីជូកលៀងស្លាប់នៅក្នុងសមរភូមិទៅលែងមានគាត់ទៀតហើយប៉ុន្តែសង្គ្រាមនៅតែបន្តទៅមុខទៀតដែរដោយសារតែខាងសុនឈៀនគេនៅតែប្រឹងទប់ទល់ហើយខាងនគរស៊ូក៏មិនទាន់ដួលភ្លាមៗដែរទី16គឺជា comment តាក់ទងនឹងចៅអ៊ីគាត់ថាចៅអ៊ីចេះជាងលូស៊ីងពីព្រោះចៅអ៊ីអានសភៅមួយក្បាលហើយដុតចោលមួយក្បាលការដុតសភៅចោលមិនបង្ហាញពីប្រាជ្ញាឬក៏សមត្ថភាពអ្វីទេយើងក៏មិនដឹងថាចៅអ៊ីដុតសភៅដើម្បីអីដែរវាអាចមកពីគាត់ត្រូវបដូរកន្លែងច្រើនពេកមិនអាចយកសភៅតាមខ្លួនច្រើនទាំងហឹបទាំងហឹបបានឬមួយក៏គាត់មិនចង់ឲ្យអ្នកផ្សេងដឹងថាគាត់អានសភៅអីក្រែងលោកគេអាចទាយពីល្បិចកលរបស់គាត់មុនពេលរយកទៅប្រើចៅអ៊ីចេះជាងលូស៊ីងមិនតាក់តងជាមួយនឹងការដុតសភៅទេវាតាក់តងដោយសារតែគាត់មិនមែនជាប្រភេទអ្នករៀនសូត្រតែមួយមុខគាត់ជាអ្នករៀនសូត្រផងជាអ្នកចូលធ្វើសង្គ្រាមនៅខ្លួនឯងផងនិងទទួលបានបទពិសោធន៍វាយយកទឹកដីចាំងតងផងម្យ៉ាងទៀតគ្រួសាររបស់ចៅអ៊ីមិនមែនជាគ្រួសារកប៉ិចកប៉ុកទេគឺជាគ្រួសារមន្ត្រីធំពីជំនាន់មុនអញ្ចឹងការរៀនសូត្រគឺអត់មានខ្វះខាតទេសម្រាប់កូនចៅគេទី17ជា comment មួយទៀតតកតងនឹងអ្នកដែលនៅខាងតុងអ៊ូគាត់លើកឡើងថាអ្នកនៅតុងអ៊ូមើលទៅគ្មានអ្នកណាគេមានបំណងលើកស្ទួយរាជវង្សហានពិតប្រាកដទេ comment នេះគឺត្រឹមត្រូវ 100% គ្រូសាសុននិងអ្នកដើរតាមទាំងអស់សុទ្ធតែជឿថារាជវង្សហានអស់អាយុហើយនៅក្នុងរឿងសាមកុក2010ចៅអ៊ីនិងលូស៊ូសុទ្ធតែឯកភាពគ្នាជាមួយនឹងចំណុចមួយហ្នឹងលូស៊ូសង្ឃឹមថាថ្ងៃណាមួយសុនឈៀននឹងអាចឡើងធ្វើជាស្ដេចដោយខ្លួនឯងបានគាត់មិនមែនបំរើសុនឈៀនដើម្បីឲ្យសុនឈៀនរស់នៅក្នុងទឹកដីមកដុំនៅចាងតុងទេគាត់សម្លឹងឃើញសុនឈៀនអាចឡើងធ្វើជាស្ដេចមាននគរខ្លួនឯង
បើសិនជាយើងមើលទៅលើមេតបរបស់តុងអ៊ូវិញគ្មានអ្នកណាគេខ្វល់ពីខាងរាជការទេពួកគេមានតែលើកតបទៅវៃកងតបឬក៏ស្ដេចក្រាញ់ដែលរាជការតែងតាំងមានឧទាហរណ៍សង្គ្រាមជាមួយលាវពៀវសង្គ្រាមជាមួយលាវយ៉ាវសង្គ្រាមជាមួយលាវប៉ៃសុទ្ធតែតកូលាវទាំងអស់ដែលតុងអ៊ូលើកតបទៅធ្វើសង្គ្រាមជាមួយខ្ញុំមានវីដេអូមួយដែលខ្ញុំនិយាយអំពីតកូសុនទាំង3ចំនួនហើយលើកឡើងថាពួកគាត់សុទ្ធតែមានចិត្តក្បត់នឹងរាជវង្សហានដូចគ្នាអរអ្នកនរគ្នាអាចសើចមើលទៅខ្ញុំដូចជាភ្លេចចំណងជើងបាត់ហើយទី18គឺជា comment មួយថាស៊ឺម៉ាអ៊ីមានអាយុវែងជាងគេនៅក្នុងរឿងស៊ឺម៉ាអ៊ីមិនមែនជាតួអង្គដែលមានអាយុវែងជាងគេនៅក្នុងរឿងទេពីព្រោះគាត់ស្លាប់នៅអាយុ73ឆ្នាំបើសិនជាប្រៀបធៀបជាមួយនឹងសុនឈៀនស្លាប់នៅអាយុ70ឆ្នាំអញ្ចឹងលើសគ្នាតែ3ឆ្នាំទេហើយបើយើងមើលទៅចុងយ៉ាវហើយនឹងឆឹងអ៊ីដែលជាទីប្រឹក្សាឆាឆាហ្នឹងពីរអ្នកនេះស្លាប់នៅអាយុ79ឆ្នាំដូចគ្នាអញ្ចឹងលើសស៊ឺម៉ាអ៊ីទៅទៀតហើយបន្ទាប់ពីហ្នឹងគឺនៅមានចាងចៅដែលជាមន្ត្រីធំរបស់សុនឈៀនស្លាប់នៅអាយុ81ឆ្នាំតុងចៅដែលជាទីប្រឹក្សារបស់ឆៅភីនិងជាអ្នកជួយរុញឆៅភីឡើងធ្វើជាស្ដេចហ្នឹងក៏ស្លាប់នៅអាយុ81ឆ្នាំដូចគ្នាដែរហើយបើសិនជាប្រៀបធៀបស៊ឺម៉ាអ៊ីទៅនឹងប្អូនប្រុសគាត់ស៊ឺម៉ាហ្វូស្លាប់នៅអាយុ92ឆ្នាំអញ្ចឹងឆ្ងាយដាច់ពីស៊ឺម៉ាអ៊ីមិនមែនជាមនុស្សដែលរស់បានយូរទេតាមពិតទៅក្រោយពីគាត់អាចបង្ក្រាបធ្វើការបះបោប្រឆាំងអំណាចតកោឆៅហើយគាត់ក៏ស្លាប់បាត់ទៅហើយរឿងដែលយើងមើលហ្នឹងគឺគេដកតួអង្គចេញច្រើនដែរជាពិសេសគឺតួអង្គមន្ត្រីឬក៏ទីប្រឹក្សារបស់អ្នកដឹកនាំណាមួយហ្នឹងដើម្បីកុំឲ្យច្រើនពេកវាញ៉ែញ៉ៃហើយអ្នកទាំងអស់នេះគឺជាមនុស្សដែលខ្ញុំមានអាយុហើយនៅមានអ្នកជាច្រើនទៀតដូចជាហួងចុងខ្ញុំអត់ដឹងថាគាត់អាយុប៉ុណ្ណាទេពេលដែលគាត់ស្លាប់ហ្នឹងដោយសារតែគេមិនបានកត់ត្រាពីថ្ងៃកំណើតរបស់គាត់សំណួរទី19តើរវាងហានស៊ីងហើយនឹងចៅអ៊ីអ្នកណាគេខ្លាំងជាងខ្ញុំយល់ថាម្យ៉ាងម្នាក់ទេពីព្រោះហានស៊ីងពូកែធ្វើសង្គ្រាមផ្លូវគោកចៅអ៊ីពូកែធ្វើសង្គ្រាមផ្លូវទឹកហានស៊ីងល្បីឈ្មោះជាងពីព្រោះនៅក្នុងចំនួនរបស់គាត់ហ្នឹងមិនមានអ្នកណាគេដែលអាចប្រៀបជាមួយនឹងគាត់បានទេក្នុងការរៀបចំយុទ្ធសាស្ត្រឬក៏ក្បួនទ័ពស្នាដៃសង្គ្រាមរបស់ហានស៊ីងក៏ធំធេងជាងស្នាដៃរបស់ចៅអ៊ីដែរពីព្រោះវាជាការបង្កើតរាជវង្សថ្មីចំណែកស្នាដៃសង្គ្រាមរបស់ចៅអ៊ីគឺជាការការពារទឹកដីម្ដុំការពារទឹកដីតុងអ៊ូអញ្ចឹងហើយគេមើលរំលងស្នាដៃរបស់ចៅអ៊ីពីព្រោះនៅក្នុងចំនួនហ្នឹងគឺគ្រប់គ្នាគេសម្លឹងទៅមើលជូកលៀងដែលលេចមុខលេចមាត់ជាងគេអញ្ចឹងចៅអ៊ីមិនសូវបានគេមើលឃើញទេអញ្ចឹងបើសិនជាសួរថាអ្នកណាខ្លាំងជាងគឺពិបាកឆ្លើយតែបើសិនជាសួរថាអ្នកណាគេល្បីជាងឬគេមើលឃើញច្រើនជាងគឺហានស៊ីងសំណួរចុងក្រោយគេស្ដាប់ទៅយើងប្លាយតិចគឺឆាវឆាវតកូលអ្វីហើយខ្ញុំនឹងឆ្លើយពីតកូដើមរបស់គាត់គឺសៀវហៅដោយសារតែគាត់មិនមែនកើតមកតកូឆាវទេប៉ុន្តែគាត់ត្រូវតកោឆៅយកទៅចិញ្ចឹមចឹងគាត់បដូរទៅជាតកោឆៅចំណែកឈ្មោះរបស់គាត់រៀងចម្លែកបន្តិចដោយសារតែឈ្មោះក៏ឆៅតកោក៏ឆៅហើយសរសេរដូចគ្នាទៀតហើយម៉ង់ទ័រហ្នឹងគឺជាឈ្មោះហៅក្រៅរបស់ឆៅឆៅទេឈ្មោះប៉ាត់វត្តរបស់គាត់គឺឆៅឆៅហ្នឹងហើយអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេនៅក្នុងវីដេអូនេះហើយខ្ញុំនឹងព្យាយាមដកស្រង់សំណួរជាច្រើនទៀតដែលអ្នកទាំងអស់គ្នាសួរមិនថានៅលើ TikTok ឬក៏នៅក្នុង YouTube ទេបើសិនជាមានសំណួរបន្ថែមអាច comment តនៅខាងក្រោមបានបើសិនជាបានឃើញសំណួរខ្លួនឯងហើយក៏អាចជួយ comment ប្រាប់ខ្ញុំផងអរគុណសម្រាប់ការស្ដាប់ពីដើមរហូតដល់ចប់ចាំជួបគ្នានៅក្នុងអេពីសូតក្រោយទៀត